ក្រុមនឹងជម្រាបសួរប្រិមិត្តអានិយមតាមដានស្ដាប់ព្រមានចំណេះដឹងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាអនុតពេជ្រឯកឧត្តមបណ្ឌិតមុងរទ្ធីចុះពីលើរថយន្តប្រសិទ្ធិមកជាវបាទផ្លែឈើទាំងអស់របស់កសិករស្រីលក់ផ្លែឈើបាទដឹកកង់ជាពិសេសឯកឧត្តមគឺបានយកទៅឲ្យបងប្អូនជាទីគោរពរាប់អានផ្លែឈើធម្មជាតិដែលឃើញពលរដ្ឋរបស់យើងដឹកកង់ឯកឧត្តមបណ្ឌិតមុងរទ្ធីលោកបានបាទចុះទីញបាទលក្ខណៈសាមញ្ញតែម្ដងជាមួយនឹងបញ្ហានេះផងដែរធ្វើឲ្យមានការកោតសរសើរតែបាទយ៉ាងខ្លាំងចំពោះសកម្មភាពរបស់ឯកឧត្តមបាទដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like នៅវេលាម៉ោង7ព្រឹកថ្ងៃទី26ខែតុលាឆ្នាំ2020តាមផ្លូវធ្វើដំណើរមកចូលរួមប្រជុំបាទពេញអង្គប្រសិទ្ធិឯកឧត្តមបណ្ឌិតមុងរទ្ធីមានចិត្តអាណិតឃើញនារីម្នាក់បណ្ដាកង់លក់ផ្លែឈើជាច្រើនភ្លាមៗឯកឧត្តមបណ្ឌិតមុងរទ្ធីបានចុះពីលើរថយន្តស្រីទំនើបរបស់ខ្លួនមកជួបបាទនឹងជួយទិញប្រជាកសិករដែលបានដឹកនោះដើមដំឡូងចម្រោះមានបាទទាំងចេកផងឈប់បាទជួយទិញជាពិសេសឯកឧត្តមបណ្ឌិតមុងរទ្ធីបានជួយទិញគាត់បាទទាំងអស់យកតែម្ដងនៅក្នុងនោះឯកឧត្តមបណ្ឌិតមុងរទ្ធីបានបញ្ជាក់បន្ថែមថាផ្លែឈើទាំងនោះដែលជួយទិញគាត់ហើយយកទៅជូនបាទសមាជិកប្រតិភិបាទយើងហូបទុកជាអាហារសម្រន់ផងដែរនេះគឺជាសកម្មភាពបាទដែលឯកឧត្តមបណ្ឌិតមុងរទ្ធីបាទលោកបានចូលរួមជួយទិញផ្លែឈើបងប្អូនប្រជាពលរដ្ឋដែលឃើញលក្ខណៈដឹកកង់បែបនេះគួរឲ្យអាណិតហើយការទិញនេះគឺដើម្បីយកទៅឲ្យសមាជិកប្រតិភិផ្សេងទៀតបាទដើម្បីយកទៅពិសាបាទសម្រាប់អាហារសម្រន់នោះបាទដូច្នោះព័ត៌មាននេះមានប៉ុណ្្នឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like